សកម្មភាពរបស់លោក Trump អាចជាគំរូសម្រាប់អំណាចផ្ដាច់ការនៅទូទាំងពិភពលោកជំរាបសួរក៏ដូចជាសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាផងដែរថ្ងៃនេះខ្ញុំបានលើកឡើងនៅរឿងជាមួយនឹងការចាប់បានមេដឹកនាំវេណេស៊ុយអេឡា Nicolás Maduro លោក Donald Trump បានបង្ហាញឲ្យឃើញកាន់តែខ្លាំងក្លាជាងពេលដែលគាត់មានជំនឿលើអំណាចនៃឆន្ទៈរបស់គាត់ដែលគាំទ្រដោយកម្លាំងយោធាអាមេរិកឆៅតាមការបញ្ជារបស់លោកអាមេរិកមានលោក Maduro នៅពីក្រោយការឃុំឃាំងហើយឥឡូវនឹងរដ្ឋវេណេស៊ុយអេឡាប្រធានាធិបតីសហរដ្ឋអាមេរិកបានធ្វើសេចក្តីប្រកាសនៅក្នុងសន្និសីទសារព័ត៌មានដ៏គួរឲ្យកត់សម្គាល់មួយជាមួយនឹងផលប៉ះពាល់យ៉ាងធំធេងចំពោះគោលនយោបាយការបរទេសរបស់សហរដ្ឋអាមេរិកទូទាំងពិភពលោកនៅឯក្លឹបនិងលំនៅឋានរបស់គាត់នៅរដ្ឋ Florida Mar-a-Lago លោក Trump បាននិយាយថាសហរដ្ឋអាមេរិកនឹងទទួលបន្ទុកនៅវេណេស៊ុយអេឡារហូតដល់ពេលដែលយើងអាចធ្វើការផ្លាស់ប្ដូរប្រកបដោយសុវត្ថិភាពត្រឹមត្រូវនិងយុត្តិធម៌រដ្ឋមន្ត្រីការបរទេសអាមេរិកលោក Marco Rubio គាត់បាននិយាយថាគាត់បាននិយាយជាមួយអនុប្រធានាធិបតីវេណេស៊ុយអេឡា Delcy Rodriguez ដែលបានប្រាប់គាត់ថាយើងនឹងធ្វើអ្វីគ្រប់យ៉ាងដែលអ្នកត្រូវការនាងខ្ញុំគិតថាគាត់មានចិត្តល្អប៉ុន្តែនាងពិតជាមិនមានជំរឿទេ Trump មានពន្លឺលើព័ត៌មានលម្អិតគាត់បាននិយាយថាយើងមិនខ្លាចស្បែកជើងនៅលើដីទេប្រសិនបើយើងត្រូវមានពួកគេប៉ុន្តែតើគាត់ជឿថាគាត់អាចគ្រប់គ្រងប្រទេសវេណេស៊ុយអេឡាដោយការបញ្ជាពីចម្ងាយឬទេតើបាតុកម្មនេះថាលោកនឹងគ្រប់គ្រងពាក្យសម្ដីជាមួយនឹងសកម្មភាពយោធាដែលត្រូវបានកោតសរសើរយ៉ាងខ្ជាប់ខ្ជួននៅ Mar-a-Lago ដោយទាំង Marco Rubio និងរដ្ឋមន្ត្រីការពារជាតិអាមេរិក Pete Hegseth គ្រប់គ្រាន់ដើម្បីកែតម្រង់ Venezuela និងវាដំមេដឹកនាំអាមេរិកឡាទីនឲ្យគោរពតាមដែរឬទេវាស្ដាប់ទៅហាក់ដូចជាគាត់ជឿអ្វីមួយដូចនោះភស្តុតាងគឺថាវានឹងមិនងាយស្រួលរលូនទេក្រុមអ្នកគិតដ៏គួរឲ្យគោរពដែលជាក្រុមវិបត្តិអន្តរជាតិបានព្រមានកាលពីខែតុលាថាការដួលរលំរបស់លោក Maduro អាចនាំឲ្យមានអំពើហិង្សានិងអត្ថិភាពនៅក្នុងប្រទេសវេណេស៊ុយអេឡានៅខែដែលកាសែត New York Times បានរាយការណ៍ថាមន្ត្រីការពារជាតិនិងអ្នកការទូតនៅក្នុងរដ្ឋបាល Trump ដំបូងបានលេងល្បែងសង្គ្រាមថាតើនឹងមានអ្វីកើតឡើងប្រសិនបើ Maduro ធ្លាក់ចុះការសន្និដ្ឋានរបស់ពួកគេគឺជាការរំពឹងទុកនៃភាពវឹកវរដោយហិង្សានៅពេលដែលក្រុមប្រដាប់អាវុធប្រកួតប្រជែងដណ្ដើមអំណាចការដកចេញនិងដាក់គុកលោក Nicolás Maduro គឺជាការអះអាងដ៏គួរឲ្យកត់សម្គាល់នៃអំណាចយោធាអាមេរិកសហរដ្ឋអាមេរិកបានប្រមូលផ្ដុំគ្រឿងសព្វាវុធដ៏ធំហើយសម្រេចបាននូវគោលដៅរបស់ខ្លួនដោយមិនបាត់បង់ជីវិតអាមេរិកតែមួយលោក Maduro បានប្រងើយកន្តើយនឹងឆន្ទៈរបស់ប្រជាជនវេណេស៊ុយអេឡាដោយការដកខ្លួនចេញពីការបរាជ័យក្នុងការបោះឆ្នោតផ្ទាល់ខ្លួនហើយដោយគ្មានសំណួរការចាកចេញរបស់គាត់នឹងត្រូវបានស្វាគមន៍ដោយពលរដ្ឋជាច្រើនរបស់ខ្លួនប៉ុន្តែឥទ្ធិពលនៃសកម្មភាពរបស់អាមេរិកនឹងវិលទៅមុខហួសព្រំដែនវេណេស៊ុយអេឡាអារម្មណ៍នៅក្នុងសន្និសីទសារព័ត៌មាន Mar-a-Lago គឺជាអ្នកឈ្នះខណៈពួកគេបានប្រារព្ធនៅអ្វីដែលជាប្រតិបត្តិការសៀវភៅសិក្សាដែលធ្វើឡើងដោយកងកម្លាំងអាមេរិកដែលមានជំនាញវិជ្ជាជីវៈខ្ពស់ប្រតិបត្តិការយោធាគ្រាន់តែជាដំណាក់កាលដំបូងប៉ុណ្ណោះកំណត់ត្រារបស់អាមេរិកក្នុងការសម្រេចបានការផ្លាស់ប្ដូររបបដោយកម្លាំងក្នុងរយៈពេល30ឆ្នាំចុងក្រោយនេះគឺមហន្តរាយការតាមដាននយោបាយគឺជាអ្វីដែលធ្វើឬបំបែកដំណើរការអ៊ីរ៉ាក់បានធ្លាក់ចូលទៅក្នុងមហន្តរាយដ៏បង្ហូរឈាមបន្ទាប់ពីការលុកលុយរបស់សហរដ្ឋអាមេរិកក្នុងឆ្នាំ2003នៅអាហ្វហ្គានីស្ថានរយៈពេល2ទសវត្សរ៍និងការប៉ុនប៉ងកសាងប្រទេសដែលមានតម្លៃរាប់ពាន់លានដុល្លារត្រូវបានបំផ្លាញចោលក្នុងរយៈពេលប៉ុន្មានថ្ងៃបន្ទាប់ពីសហរដ្ឋអាមេរិកបានដកខ្លួនចេញនៅឆ្នាំ2021ប្រទេសទាំងពីរមិនស្ថិតនៅក្នុងទីធ្លាខាងក្រោយរបស់អាមេរិកទេប៉ុន្តែខ្មោចនៃការអន្តរាគមន៍កន្លងមកនៅអាមេរិកឡាទីននិងការគំរាមកំហែងពីអ្នកដទៃទៀតនៅឡើយទេគឺកម្រមានការសន្យាច្រើនជាងTrump បានសាកល្បងឈ្មោះហៅក្រៅថ្មីគឺ Monroe Doctrine សម្រាប់ការប្រកាសដែលធ្វើឡើងដោយប្រធានាធិបតី James Monroe ក្នុងឆ្នាំ1823ព្រមានមហាអំណាចផ្សេងទៀតកុំឲ្យជ្រៀតជ្រែកក្នុងផ្នែកនៃឥទ្ធិពលរបស់អាមេរិកនៅអត្តគោលលោកខាងលិចលោក Trump បាននិយាយនៅឯ Mar-a-Lago ថាក្រមយុទ្ធសាស្ត្រសន្តិសុខជាតិថ្មីរបស់យើងការត្រួតត្រារបស់អាមេរិកនៅអត្តគោលខាងលិចនឹងមិនត្រូវបានគេចោទសួរទៀតទេគាត់បាននិយាយថាប្រធានាធិបតីកូឡុំប៊ី Gustavo Petro ត្រូវតែគមើលារបស់គាត់ក្រោយមកគាត់បានប្រាប់ Fox News ថាអ្វីមួយនឹងត្រូវធ្វើជាមួយមិចស៊ិកប្រទេសគុយបាពិតជាស្ថិតនៅក្នុងរបៀបវារៈរបស់សហរដ្ឋអាមេរិកផងដែរដែលត្រូវបានជំរុញដោយ Rubio ដែលមានឪពុកម្ដាយជាជនជាតិអាមេរិកគុយបាសហរដ្ឋអាមេរិកមានកំណត់ត្រាវែងឆ្ងាយនៃអន្តរាគមន៍ប្រដាប់អាវុធនៅអាមេរិកឡាទីនខ្ញុំនៅហៃទីក្នុងឆ្នាំ1994នៅពេលដែលប្រធានាធិបតី Bill Clinton បានបញ្ជូនកងទ័ពចំនួន25,000 នាក់និងនាវាផ្ទុកយន្តហោះ2គ្រឿងដើម្បីអនុវត្តការផ្លាស់ប្ដូររបបបន្ទាប់មករបបហៃទីបានដួលរលំដោយគ្មានការបាញ់ប្រហារឡើយឆ្ងាយពីការឈានទៅរកអនាគតដ៏ល្អប្រសើរមួយរយៈពេល30ឆ្នាំចាប់តាំងពីពេលនោះមកគឺជារយៈពេលនៃទុក្ខវេទនាស្ទើរតែមិនអាចបំបែកបានសម្រាប់ប្រជាជនហៃទីឥឡូវជារដ្ឋបរាជ័យដែលគ្រប់គ្រងដោយក្រុមប្រដាប់អាវុធ
លោក Donald Trump បាននិយាយអំពីការធ្វើឲ្យប្រទេស Venezuela អស្ចារ្យម្ដងទៀត ប៉ុន្តែមិនមែននិយាយអំពីលទ្ធិប្រជាធិបតេយ្យនោះទេ លោកបានច្រានចោលគំនិតដែលថាមេដឹកនាំប្រឆាំង Venezuela Maria Corina Machado ដែលបានឈ្នះរង្វាន់ Nobel សន្តិភាពឆ្នាំ2025គួរតែដឹកនាំប្រទេសខ្ញុំគិតថាវានឹងលំបាកខ្លាំងណាស់សម្រាប់នាងក្នុងការធ្វើជាអ្នកដឹកនាំនាងមិនមានការគាំទ្រនាងមិនមានការគោរពគាត់មិនបាននិយាយពី Edmundo Gonzalez ដែលប្រជាជន Venezuela ជាច្រើនជឿថាជាអ្នកឈ្នះត្រឹមត្រូវនៃការបោះឆ្នោតឆ្នាំ2024នោះទេផ្ទុយទៅវិញសហរដ្ឋអាមេរិកនៅតែគាំទ្រលោក Delcy Rodriguez អនុប្រធានាធិបតីរបស់ Maduro ខណៈពេលដែលត្រូវតែមានការខុបខិតផ្ទៃក្នុងមួយចំនួនដែលបានផ្ដល់ឲ្យយោធាអាមេរិកនៅចំណេះដឹងខាងក្នុងដែលវាត្រូវការដើម្បីដកលោក Maduro របបដែលបង្កើតឡើងដោយអ្នកកាន់តំណែងមុនរបស់គាត់គឺ Hugo Chavez ហាក់ដូចជានៅដដែលវាមិនទំនងទេដែលកងកម្លាំងប្រដាប់អាវុធ Venezuela ទោះបីជាមានការអាម៉ាស់ណាមួយក៏ដោយមេតបរបស់ខ្លួនអាចមានអារម្មណ៍ថាអសមត្ថភាពរបស់ពួកគេក្នុងការប្រឆាំងនឹងការវាយប្រហាររបស់សហរដ្ឋអាមេរិកនឹងទទួលយកផែនការរបស់សហរដ្ឋអាមេរិកយោធានិងអ្នកគាំទ្រជនស៊ីវិលនៃរបបនេះបានបង្កើនខ្លួនឯងតាមរយៈបណ្ដាញនៃអំពើពុករលួយដែលពួកគេនឹងមិនចង់បាត់បង់កងជីវពលស៊ីវិលត្រូវបានរបបនេះប្រដាប់ដោយអាវុធហើយ Venezuela មានក្រុមប្រដាប់អាវុធផ្សេងទៀតពួកគេរួមមានបណ្ដាញឧក្រិដ្ឋកម្មក៏ដូចជាក្រុមទ័ពព្រៃកូឡុំប៊ីដែលគាំទ្ររបប Maduro ជាថ្នូរនឹងទីជម្រក